ជំងឺអ្នកជំងឺគាត់មកស្គមគាត់ឈឺយូរណាស់យាយបានខែហើយពី2ឆ្នាំឡើងស្គមអ្នកជំងឺគាត់ឈឺ2ឆ្នាំហើយឥឡូវមកជួបគ្រូជាឥឡូវគ្រូកំពុងធ្វើខ្សែចកេះធ្វើខ្សែចកេះច្រើនគាត់ត្រូវបោះគេសោតកាត់ទៅខ្សែចកេះត្រូវបោះគេស្គមហើយឈឺ2ឆ្នាំហើយទៅកាត់ពាក់ខ្សែចកេះហើយដាក់ថ្នាំហ្មងហើយដាក់ថ្នាំទៅផ្ទះ អញ្ចឹងអ្នកតាកូននោះគឺរកលេងឃើញ ខ្សែចកេះ ជើងពាក់ជើងរៀងធូរជាងមុនហើយរៀងស្រាលជាងមុននេះជើង ស្រាល បាទពីមុនធ្ងន់ដើរដឹងជើងទេមកសាប់ទៅមកក៏ទៅមកប៉ុណ្ណឹងបញ្ចុងមកប៉ុណ្ណឹង ហូបអាហ្នឹងមកពេងកោមកពេងកោផឹកឲ្យល្ងាចហូបបាយឲ្យចាំហូបហ៎ព្រោះឆ្នាំហ្នឹងវាក្តៅវាដេញសរសៃសរសៃយើងកប់ពីមុនមកវានេះមកវិញដែរ យកអេលូទាំងអស់វិញសិតតារូបផងតិចតិច ប៉ុន្តែ មួយមួយណាកុំលឿនពេក ណាសាំ ណាក៏បានដែរ អ្នកជំងឺសោតកាត់ហើយបែរខ្សែចកេះហើយទៅទៀតដាក់ថ្នាំហើយដាក់ថ្នាំដល់ដាក់ថ្នាំតិចទៀតគាត់ឈឺ2ឆ្នាំហើយត្រូវបោះ។